ាស់ទស្សនិកជនជាទីមេត្រីបេសកជនពិសេសរបស់ចិនមួយរូបនឹងធ្វើដំណើរទៅកាន់ប្រទេសអ៊ុយក្រែនរុស្ស៊ីក៏ដូចជាបណ្ដាប្រទេសមួយចំនួនទៀតនៅក្នុងតំបន់អឺរ៉ុបដើម្បីស្វែងរកដំណោះស្រាយនយោបាយពាក់ព័ន្ធទៅនឹងវិបត្តិនៅអ៊ុយក្រែននេះបាត់តាមការជិះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ដែលបានជិះផ្សាយនៅថ្ងៃទី12ខែឧសភាឆ្នាំ2023នាថ្ងៃសុក្រសប្តាហ៍នេះទីក្រុងបេកាំងបានប្រកាសថាចិននឹងបញ្ជូនបេសកជនពិសេសម្នាក់ទៅកាន់អ៊ុយក្រែនរុស្ស៊ីព្រមទាំងប្រទេសអឺរ៉ុបមួយចំនួនទៀតចាប់ពីថ្ងៃច័ន្ទដើមសប្តាហ៍ក្រោយខណៈបេសកជនរូបនោះនឹងក្លាយជាមន្ត្រីការទូតជាន់ខ្ពស់បំផុតរបស់ចិនដែលទៅទស្សនកិច្ចនៅអ៊ុយក្រែនដែលកំពុងហែកហួរដោយសង្គ្រាមចាប់តាំងពីការឈ្លានពានរបស់រុស្ស៊ីកាលពីឆ្នាំមុននេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី12ខែឧសភាឆ្នាំ2023អ្នកនាំពាក្យក្រសួងការបរទេសចិនលោកវ៉ាងវិនពីនបាននិយាយនៅក្នុងសន្និសីទសារព័ត៌មានប្រចាំថ្ងៃយ៉ាងដូចនេះថាចាប់ពីថ្ងៃទី15ខែឧសភាឯកអគ្គរដ្ឋទូតលោកលីហ៊ុយអ្នកតំណាងពិសេសរបស់រដ្ឋាភិបាលចិនទទួលបន្ទុកកិច្ចការតំបន់អឺរ៉ាស៊ីនិងបំពេញដំណើរទស្សនកិច្ចទៅកាន់អ៊ុយក្រែនប៉ូឡូញបារាំងអាល្លឺម៉ង់និងរុស្ស៊ីដើម្បីធ្វើទំនាក់ទំនងជាមួយភាគីទាំងអស់ស្ដីពីការស្វែងរកដំណោះស្រាយផ្នែកនយោបាយសម្រាប់វិបត្តិអ៊ុយក្រែនលោកវ៉ាងបានបន្តថាដំណើរទស្សនកិច្ចរបស់លោកលីបង្ហាញពីការប្តេជ្ញារបស់ចិនក្នុងការលើកកម្ពស់សន្តិភាពនិងកិច្ចចរចាដោយសន្តិវិធីហើយវាក៏បង្ហាញយ៉ាងពេញលេញផងដែរថាចិនឈរដោយរឹងមាំនៅខាងសន្តិភាពលោកវ៉ាងបានបន្ថែមដូចនេះថាចិនស្ម័គ្រចិត្តបន្តដើរតួនាទីស្ថាបនាក្នុងការកសាងបន្ថែមទៀតនៅការយល់ស្របជារួមរបស់អន្តរជាតិជំវិញបទឈប់បាញ់ការបើកទ្វារសម្រាប់កិច្ចពិភាក្សាសន្តិភាពការជៀសវាងធ្វើឲ្យស្ថានភាពកាន់តែកាន់ឡើងកម្ដៅនិងការបិទបញ្ចប់សង្គ្រាមគូបញ្ជាក់ថាប្រធានាធិបតីចិនលោកស៊ីជីនពីងបានជជែកជាមួយប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡែនស្គីតាមទូរស័ព្ទកាលពីខែមុនដែលជាលើកដំបូងបំផុតកត់ចាប់តាំងពីរុស្ស៊ីបានបើកការឈ្លានពានលើអ៊ុយក្រែនកាលពីខែកុម្ភៈឆ្នាំ2022និងបន្ទាប់ពីលោកស៊ីបានទៅបំពេញទស្សនកិច្ចនៅទីក្រុងមូស្គូហើយជួបប្រធានាធិបតីរុស្ស៊ីលោកវ៉ូឡូឌីមៀពូទីនកាលពីខែមីនា